សារនិយាយពីផ្នត់គំនិតរបស់មនុស្សស្រីដែលគាត់ថងអភិវឌ្ឍខ្លួនថងរៀនថងធ្វើការថងប្រឹងសមត្ថភាពខ្លួនឯងបងប្អូនសុភាពបុរសបើសិនជាករណីបងប្អូនជ្រើសរើសមនុស្សស្រីណាម្នាក់ដែលគេហៅបានថាគាត់ជា independent girl ណាធ្វើជាដៃគូរបស់បងបងត្រូវមើលពីរបៀបក្នុងការរស់នៅរបស់គាត់វិន័យដែលគាត់ដាក់មកលើជីវិតរបស់គាត់ស្តង់ដារក្នុងការរស់នៅរបស់គាត់បើបងគិតថាបងទៅមួយគាត់បានអានឹងចឹងទៅបើបងគិតថាគាត់មានស្តង់ដារខ្ពស់លើសពីសមត្ថភាពរបស់បងគឺបងកុំចូលព្រោះដោយសារអីមួយដែលបងធ្វើអ្វីដែលមិនមែនជួយខ្លួនឯងគឺវាហត់ខ្លាំងខ្ញុំតែគាត់ប្រឹងរៀនប្រឹងអភិវឌ្ឍខ្លួនគាត់មានការងារល្អគាត់មានសមត្ថភាពខ្ពស់គាត់ក៏មានស្តង់ដារក្នុងការរើសដៃគូជីវិតរបស់គាត់ដូចគ្នា របៀបក្នុងការអភិវឌ្ឍខ្លួនការប្រឹងប្រែងគោក្នុងជីវិតមានគោលដៅច្បាស់លាស់នៅក្នុងជីវិតគាត់មិនមែនជាមនុស្សស្រីធម្មតាធម្មតាដែលបងគិតថាគ្រាន់តែស្រឡាញ់គាត់ញ៉ែគាត់ឬក៏ទៅដណ្ដឹងគាត់រៀបការមួយគ្នាអាចសាងសុភមង្គលនៅក្នុងគ្រួសារបានគឺវាអត់អញ្ចឹងទេប្រសិនបើបងអត់មាន requirement សមត្ថភាពរបស់បងអត់ដល់គាត់ពិបាកនៅក្នុងការសម្របគ្នាខ្លាំងហ្មងគាត់នឹងមើលឃើញថាខ្ញុំមកប្រឹងថែសុខភាពខ្លួនឯងដើម្បីអីដើម្បីកុំឲ្យពេលដែលចាស់ទៅគឺពិបាកគឺគេមាន goal របស់គេក្នុងការរស់ច្បាស់លាស់ហ្មងតែបើត្រឡប់មកបងបងបងអត់ខ្វល់ពីរឿងហ្នឹងបងអត់មានគោលដៅពីរឿងហ្នឹងហើយបងទៅរស់នៅមួយគាត់ដែលគាត់ជាមនុស្សដែលមានគោលដៅច្បាស់លាស់សម្រាប់ជីវិតរបស់គាត់ណាអញ្ចឹងអានេះគ្រាន់តែរឿងថែសុខភាពមួយណាជួយតម្រាំគោលដៅជីវិតការរកលុយការចិញ្ចឹមបីបាច់កូនរបៀបនៅក្នុងការរស់នៅអាហ្នឹងគឺមានន័យថាអញ្ចឹងបានពាក្យចាស់គាត់និយាយថាឆ្នាំងណាគ្រប់ហ្នឹងណាដាំចក្រានឲ្យប្រហែលឆ្នាំងណាចឹងប្រសិនជាខ្លួនឯងដឹងថាខ្លួនឯងមើលទៅសមត្ថភាពនៅស្ទើរទេកុំលូកមនុស្សស្រីដែលខ្ពស់ដល់ថ្នាក់នឹងពេកព្រោះកាលណាតែបងលូកមនុស្សស្រីដែលខ្ពស់ដល់ថ្នាក់នឹងពេកណាអ្នកដែលហត់បំផុតគឺខ្លួនឯងខ្ញុំដឹង។